ចាហើយយ៉ាងបានថាដល់តែខ្លួនចាស់ទៅបណ្ដឹងតែខ្លួនឯងនឹងវាត្រុតត្រោមអើយពុំម៉ាយប្រពន្ធស្លាប់ចោលទៅបន្សល់ទុកនៅកូនស្រីមួយស្រឡាញ់ស្មើនឹងកែវភ្នែកទៅណាមកណាចេះតែប្រយ័ត្នប្រយែងខ្លាចពួកកូននឹងវាស្រីស្អាតផងកាត់ទៅម៉ែវាយ៉ាងបានថាចង់បានប្រពន្ធស្រួលដែរប៉ុនខ្លាចគេធ្វើបាបកូនយ៉ាងមានតែធัวអានឹងហើយដែលវិចខ្ចប់ទៅបរលោកខាងមុខលះបងអស់ហើយកាបងកាយប៉ាអូយបងកាយជួយខ្ញុំប៉ាហើយបងកាយប៉ាលើកឆេះផ្ទះហើយលើកឆេះផ្ទះហើយណាអូចុះស្រែកនោះស្រែកហើយពុកអើយពុកនេះពុកឯងគួរមិនណាជាប់តសៃអូជាប់តសៃស្អីជាប់តសៃពុកវាចាស់កុំច្រានខ្លាំងពេកខូចចកេះណាកូនហើយពុកឯងឡើយធ្វើស្អីកូនហៅមួយថ្ងៃអត់លឺឆ្លើយហ៎ពុកឡើយតែគិតពីធัวអាអូយពុកឯងឡើយតែគិតធัวអាលេងគិតកូនហីមិនគិតមិនកូនដូចកូនឯងហៅបញ្ញាប់បញ្ញាល់ស្ទើស្លន់ចឹងដូចមានកាយកូនអូយពុកឯងពុកក៏មុំភូមិយើងគេកាអស់ពុកអើយអូយគេកាឲ្យចង់ឲ្យពុកទៅកាជាមួយក៏មុំអាណាគេយកពុកណែមែនទេពុកអូយភ័យអត់ពុកឯងនិយាយប៉ុណ្ណឹងអត់យល់កូនឯងឡើងពេញក៏មុំម៉ាយពុកអើយហើយអត់មានអ្នកណាគេមកចូលស្ដីកូនសោះណែវាមិនទាន់ដល់គូទេណាកូនឥឡូវចេះណាកូនណាម៉េចអូយថ្ងៃនេះថ្ងៃសិលចាថ្ងៃសិលកូនឯងទៅទិញអ្នកបន្លែប្រឡុកសាច់ជ្រូកអីណានេះធ្វើចង្ហាន់ធ្វើម៉េចឲ្យទាន់ចង្ហាន់ត្រង់ណាកូនណាខ្ញុំភ្លេចណាពុកថ្ងៃនេះខ្ញុំថាទៅផ្សារទៅរកទិញបន្លែទិញអីឆ្លើយពុកឯងទៅវត្តទៅខ្លាចហួសចង្ហាន់ត្រង់ខ្ញុំទៅណាពុកណាប្រយ័ត្នប្រយែងណាកូនណាចាពុកឯងនៅចាំចេះលឺអត់ពុកដឹងហើយអត់ទៅណាទេអើខ្ញុំទៅណាពុកទៅហើយទៅចាទៅហើយកូននេះច្រឡត់ពុកតើចឹងបានថាកូនទៅផ្សារឲ្យគិតថាទៅផ្លាស់គូមកចំណងសិនខ្ញុំតិចច្រឡំមូសដេចគូលញីអីបានទៅចឹងបានថាកើតក្នុងវាលវត្តសង្សារមហាធំធេងដើមម្នាក់ឯងកាត់បឹងស្រែឆ្កែព្រុសព្រុងចិត្តដល់ខែចូលឆ្នាំតែខ្លួនស្អាតបានដើរកាត់តាមផ្លូវចង់ទៅស្រីកលេសទៅញាក់ចើមដាក់ព្រឺតហ្មងចឹងបានថាពាក្យចាស់លោកពោលថាដើរឲ្យមាន3សម្ដីឲ្យមាន4ឥឡូវមកតែឯងមានតែខ្លួនដើរមួយណាមាននៅតែឯងណាត់អាពួកម៉ាមួយឈ្មោះវាអាថ្លែនអត់ទាន់ឃើញមកទៀតឥឡូវគាត់តែទៅចាំវាខាងមុខមកគេលោជួបវាតាមផ្លូវបបួលគ្នាដើរលេងបាន2នាក់ទៅហ្មងដល់ណាដល់ណីអីទេវ៉ៃអង្កែបណាត់ថាមកជួបវាប៉ុន្តែវាអត់ដែលស្គាល់វាបែកវាយូរផ្លេចមុខឲ្យដឹងហើយមកពេញម្ដងអត់ដែលបានមកនិយាយពីគេអភិវឌ្ឍអាគារខ្ពស់ផ្ទះធំហើយខ្ញុំអភិវឌ្ឍខ្លួនដែរមានអីដើរមកតាមផ្លូវគឺចាំមើលសោចគេថាអាថ្លែនមើលយូរដូចមាសសាលីឡាអត់ទេថាដូចខែមរៈសរីមុនម្នាក់ទៀតថាកែវភ្លេចសតុនដូចឆៃរៈយុទ្ធថ្ងៃមុនទៅលេងមាត់សមុទ្រគេថាកែវភ្នែកខ្ញុំមុតដូចគូម៉ាដល់តាខ្ញុំនៅផ្ទះថាខ្ញុំដូចបុណ្យស័ក្តិបបេមាត់ធ្លាក់ចាដៀងជុំលីណូហើយដល់ពេលខ្ញុំច្រៀងទៅប៉ាន់ធ្ងោក៏ថាដូចព្រាបសវត្តប៉ុន្តែរូបសម្បត្តិកែវវាសនាសុទ្ធគៀមខ្លាកាត់ទៅខាត់ចែមពេលខ្ញុំអញែមគេថាដូចកណាពេជ្រថ្ងៃមុនជិះយន្តហោះដល់អាមេរិកគេច្រឡំណាំបុណ្យរដ្ឋ
ដល់ទៅឈរគៀកលបងវត្តគេច្រឡំប្រធានប្រែតសុតអើយនិយាយសោចមកពេញនឹងមុខអង្កែបអាម៉េចទេចាំមើលវានៅតាយ៉ាគ្នាថាមកជួបទៅហ្នឹងឥឡូវអត់ទាន់ឃើញអញពេញទំនើបណាយកកតាបណាគេនេះដូចទឹមជីយន្តហោះមកទេហើយកតាបនេះបែបជីយន្តហោះតាមលមកខ្ជូងមកឡើងម៉ែអើយអេកែបផ្លែនអូចាប់ឲ្យខុសទៀតអាផ្លែនអានេះបែកយូរឥឡូវមាត់ធំហ៎ហើយមាត់អញធំមកបន្ទោឲ្យអញទោះណាចុះហើយបន្ទោជ័យមកប៉ុគាត់កំបកើតបន្ទោគាត់ហើយដឹងមកទេថ្ងៃអញចោតព្រិចមកអញមិនយំអញយំអត់យំអញយំអញយំស្អាតអត់អញយំដូចមនុស្សដែរងាយមនុស្សតែច្រឡំអញយំអងានិយាយមកលួងអញលួងអាផ្លាក់ភ្លឹមកុំយំណាផ្លៅណាមានអីចិត្តទឹកមាត់ឡាមលូជោគអញយ៉ាងអញនៅតែយំអងាទៀតគាត់ខឹងអញពេលឯងមើលអូយខឹងឯងគាត់ចាក់កាភៀកអញផាំងអូយអំពើហិង្សាដាក់ទីរੂអញណាទីកុមារអើចំកាត់មិនជារੂអើមែនអាម៉ាដល់ពេលចឹងអញយំទៀតអញយំទៀតអញយំមិនខ្លាំងអូអញខ្លាចជួបយាយម៉បហ្នឹងណាអញយំខ្លាចឲ្យដឹងមិនអត់អញយំឯងអូយអានេះឆ្លើយហ្នឹងបានគេវាយចឹងនិយាយមកខឹងអញពេលឯងមើលចាំហែកមាត់អញខ្វាក់វ៉ោកឥឡូវមាត់អញធំយ៉ាងទៅអញថាហៅអញទៅលេងបនចូលឆ្នាំស្រុកឯងអញឲ្យមកពីមុនហើយព្រោះឯងចូលឆ្នាំស្រុកអញសប្បាយណាស់តែអញតាំងពេញកន្លោះអញឆ្កល់កមុំឯណាឆ្កល់កមុំអត់ដឹងកមុំអាម៉េចហើយឲ្យអត់ប្រាប់ទេចុះអាកមុំមិនចៃប្រាញ់ឡើយប្រាប់ពីរឿងកមុំខុសពីម៉ាយកមុំអាម៉េចកមុំកមុំអីមកក្តាប់ចឹងមែនទេកមុំអញប្រកែវិការអញស្មាកមុំដូចកមុំសាច់គេណែនក្បំជួយកន្លោះណែនអញកន្លោះអញកន្លោះណែនដែរអូយអញកន្លោះអីយាចឹងហើយវាមិនទាន់ញាត់សាច់អនុមុខហើយកមុំសាច់គេណែនសខុសពីម៉ាយអូយមិនម៉ាយអាម៉េចចុះម៉ាយលេងសូវណែនហើយម៉ាយមិនចុះទុនជាយហ្នឹងកាន់ទៅចេញតាមច្រែកដៃហ្មងអាណាគេឲ្យហែកកាន់ណាអូគេឲ្យកាន់ទៅអស់គោពីនឹមឡូវអូយ៉ាងណាគាត់តែមើលគេដឹងហើយអញអត់ទុនជាយហើយគូធ្លាក់ម៉ៃគូធ្លាក់ចឹងទៅវិញអញទិញបកីដើររើសគូម៉ៃធ្លាក់ម៉ាណាធ្លាក់ពេញផ្លូវមិនចុះធ្លាក់បន្តិចទេធ្លាក់អត់ផុតទេបន្តិចចឹងអញឃើញមីនោះមីម៉ៃដើរនៅជាប់ប៉ែលែមែនទេមែនទៅដើរជាប់តែអាហ្នឹងសាច់ដោហើយប៉ុន្តែឃើញកុំមកឲ្យប្រាប់អញហងចាំអញឃើញកុំមកអញប្រាប់អញឃើញដើរតាមផ្លូវនេះមិញឥឡូវទៅមកទៅឡូវទៅឡូវហ្មងទៅញ៉ៃយកមកនេះតាមផ្លូវហ្នឹងលោកឯងថ្ងៃនេះសប្បាយចិត្តតែលឺតែចិត្តចូលឆ្នាំមកតែងខ្លួនតែងប្រាំស្អាតបាត់ថាទៅដើរលេងពេញម្ដងថ្ងៃនេះធ្វើខ្លួនស្អាតចឹងទៅចេះតែចង់ច្រៀងរំលេងដែរហ្នឹងច្រៀងលេងមកបាត់តែកុំយូរចឹងទៅចេះតែជូរមាត់ចង់បានប្តីដែរហ្នឹងច្រៀងក្រមុំយូរមាត់ទៅញៀនបារីក្រមុំមាត់ប្តីព្រៀបដើរតម្រៃចោះព្រៃឡើយទៅតាមតិចណែឃើញគេឲ្យព្រឹកជាស្ដាយមើលមកខ្លួនឯងច្រាស់ដូចជាមេមាន់មួយខែគេយកស្ដីរំខ្ញុំមិនត្រូវសងព្រោះខ្លះខ្ញុំមិនត្រូវបាំងរំមិនមិនពិតលែងឲ្យសាច់ជំនឿណាស់ស្បន់ជួយមើលមកអើយប្រះខាឆ្លន់តាមមើលភ្លុកដីហើយយកប្តីខ្មែរដាច់ដៃវាមិនស្អីខ្លាំងយកប្តីអាកាំងផ្លាច់កាត់ជារីងរៃរត់ទៅរឿងមកណែហើយប៉ះលើព្រឹកអាយ៉ៃមកមកប្តីឯគូខ្លាចយ៉ាហូអូយបានណាច្រៀងប៉ុណ្ណឹងដឹងតែព្រោះចាំចូលឆ្នាំទៅច្រៀងកលេងយ៉ាណានៃម្ដងហ្នឹងក៏មុំមែនណាក៏មុំហ្នឹងក៏មុំឯគូធំឡាក៏មុំសំលេងណាគេមុំនេះអូក៏មុំមានទួយអូយអូលោកឯងលោកខំមកច្រៀងលេងតែឯងស្ងាត់ឯនៅមានអ្នកឃើញទៀតចិត្តឲ្យហ្មងក៏មុំមែនក៏មុំ
កុំឲ្យចង់អ្នកណាគេកុំហើយដឹងកុំមានបានយ៉ាងអត់ មុំមានអាម៉េចខ្លះ មុំមាន4យ៉ាង អូយពួកអាម៉េចខ្លះអា មានកុំកើកុំក្រោកុំពេជ្រកុំជួង អូយចង់អ្នកណាគេកុំជួងអាក្រក់ណា ញ៉ៃមក ចេញមកលោកឲ្យលោកខ្ញុំចង់ឃើញណា ញ៉ៃមុនអូយ ចាយណាអូយជួយខ្ញុំប៉ាលោកឲ្យលោក ម៉ែអើយជួយឲ្យហើយអូយខ្លាចណាអូយ អីខ្លាចស្អី ខ្លាចអញី មកចឹងខ្លាចអាញីណាបើខ្លួនឯងមុខដូចអាញីហ្នឹងជួយខ្ញុំប៉ា គូចំទៀលចេះខ្មាស់គេ អូចាក់គេខ្លាចឯងគេមិនស្រែកឲ្យបងប្អូនជួយ នេះស្រែកចងំមកញៀមអាណាគេធ្វើអី វាមិនដែលខ្លាចចងំហ៎ ញ៉ែ បែបមើលមុខគាត់តែខ្លាចហ្មង ហើយញ៉ៃទៅដល់តសើតសើ អូយឲ្យលោកអាក្រក់ម៉េច ប្រាប់តែឯងកន្លោះផង ចិត្តចូលឆ្នាំនាងចាគេឆ្លើយហើយហ្នឹង ឯងហៅគេមិនឆ្លើយអានេះ អើមិនមែនហៅគេមិនឆ្លើយនាងកំមមែនចាចាកំមអូយចុះសួយត្រង់ម៉េចនាងកំមខ្ញុំកន្លោះអូយណាគេសួរមកប្រាប់គេអើយមិនចេះសួរចឹងហើយកន្លោះហ្នឹងកន្លោះប៉ាន់មេដៃហ្នឹងកន្លោះហ្នឹងអីប៉ាន់មេដៃអូយចាប់ប៉ាន់ហ្នឹងធ្វើស្អីកើតនេះធ្វើអត់កើត អូយច្រឡំមាត់ នាងមកមាត់មិនឲ្យមកប៉ាន់ហ្នឹងប៉ាន់កោដៃហ្នឹងឲ្យធ្វើស្អីកើតនាងអត់ដែលឲ្យថាធ្វើអត់កើតចាអូយនាងអត់ដែលឃើញខ្ញុំធ្វើថាអូអត់ដែលឃើញខ្ញុំធ្វើស្អីអូរៀងមកឲ្យប៉ាន់ហ្នឹងទៅធ្វើស្អីលើកសែងអីកើតខ្ញុំអ្នកស្រែខ្ញុំប៉ាន់ហ្នឹងស្ទុងផ្លាច់ស្អប់ហ៎អូយប៉ាន់កូនដៃសោះហ្នឹងពូជល្អស្អី ពូវាល្អ ហើយស្អីពូជល្អពូជដលងជ្វាពូជដលងជ្វាហ្នឹងអាម៉េចអូយដើមប៉ាន់កូនដៃឯងចាប៉ាន់កូនដៃអូយមើលប៉ាន់កដៃក៏មានប៉ាន់កពួនជើងក៏មានដែរ អានេះកដៃច្អល់ជើងកជើងច្អល់ដៃហ៎ เอาไปเชิงให้ไตบันแค่นี้ไอ้ อ้าวแม่นะต่อจังหมอชื่อไอ้ปันนี่ไอ้ ไอ้น้องปุ้ยตะลงชีวิตเติร์ดยำแต่ยำตะลงไตคลาว่ามันนายการใส่ ตั้งตรุง จังตรงเรื่องไอ้ ตะลงไอ้ ตะลงไตคลา ลงไอ้กัน ลงไตคลาอาเรียงตะไปดังแมนโอ้ตะไปใส่อาจะลงไตคลาตะไปอ่ะนั่งไอ้เรียงมูเหรอไอ้เรียงไตคลาแจ้จานนั่งไงจังนั่งไงจังโอ้ยเรียงอักระเรียงอักระมาได้คลาวิจังแม่นะไปจ้าเรียงตะไปมูสอสกุเมียนโรมวยนี่โรมวยใส่ให้ใส่โรมวยให้โจนู้ อัดไอ้หาง ไอ้ใส่แต่ตะลงไอ้คลานั่งโรมวย วิทาไอ้ ถ้าตะลงไอ้คลานั่งโรมวย เยอะเพลอ ไปจะใส่ไหม อัดความสู้อัน นั่งให้มาทำสกอสัวแก ก็สู้เก้ๆน่ะใจน่ะดังอ่ะ โอ้ยสัตว์โรมวยลงไอ้คลามาจ้า ตะลงได้คลาปลาไปเองตะลงได้คลาเนี่ย นางเย้bao vé ลงได้คลาไม่เจอ วัดดังก็เจ็ดแต่เย้ หรืออันพลิก ตะลงได้คลาไปเรียงมูล มูลนั่งลงได้คลามูล จ้ามูล ตะแปด ตะปา ตะปะ ตะปาได้ตะปาอังแต่มวยจ้า ตะมุ้ยไอ้ จ้า ตะแปด จ้า เรียงซอ สอสกุ สะความติด สความใส่ติด ละได้ละได้ เอ้ยบลักได้เหรอ ให้เวียดนามไม่เตียด ถ้าโรมวย เพลินนะตะลงได้คลาหน้ารวมมวย นั่งไง ตะลงได้คลารวมมากระจบอ่ะ จ้านี่ไอ้รวมมากระจบใส่ อู้จะเมื่อเวียมันปันนั่งมันรวมเป็นนั่งแกหามากระจบมัน อ๋อ เป็น รวมเวียเป็นยังเหรออันนั้นแกเฮาเรือแบบไงเยรวม เอาต มัน ก ยง ตา เรา ตก ตา ตาม ไหม ให้ลังออกตัวจังเลยลูก เอาละเนี่ยอาดนะไอ้บุกก็สะอาดเราตัวสะอาด ซะ แต่นี่เราก็ถุยโดนแกกับมัมห้าหมดไอ้ลูก หาหมดไอ้ลูกโดนเกกับมอมอ่ะ ไอ้ขยำพาหรอกไอ้นั่นมาลูกขยำมาเพื่อมันใส่ ฮะเน่ กลมลูกมัวกลมลูกใด โอ๊ยไม่ ประหยัดชื่อขลุ่น อี สนายฮะกระเมงเนี่ย ไม่นะ ไม่ จานนะ จ้าไม่ กลมยกไอ้ลูกมัวนะ เขาไปลูกไม่ จัดกูอด อี ปกติตีเนี่ยนักเคยนะมันลูกปัก เคยเคยโกนขยมดาวแต่ไอ้จังเบอร์เงี้ยใหญ่ นั่งไงเอาซ้ำ น้าเอาน้า นี่ โต เอา ขยำได้ไอ้มาลูกขยำ เรียบสู้เอา เรียกสู้เอา เอาอันจ้าอันนี้เธอโดนแมนแตนเอาอันเธอ
ដាច់កធัวแล้วไอ้ đau đau ô អូមិនសិនតែជាក់ ណែក្មួយទាំងពីរណា បាទ ទៅណាមកណាឃើញជាមនុស្សស្រីកុំហាបាប់ហាមាត់ដៃលោកវាមិនសមទេ ចូលគេចាក់ថាលពើដៃផ្ទៃឆ្អែត នេះលពើដៃផ្ទៃគុកហើយ អូគុកណា បើថាស្រឡាញ់កូនអ៊ំធ្វើម៉េចឲ្យចាស់ឲ្យទុំឲ្យឪពុកម្ដាយចូលទៅតាមផ្លូវតាមច្បាប់ចឹងទៅខ្ញុំមិនកំណាញ់ទេបាទ ហើយចូលគុកគេឲ្យស៊ីបាយឆ្អែតដែរឡើង អាណាដឹងបើអាណាដែលចូលហង អ៊ំ លែងណា យ៉ាងខ្ញុំឈប់ហើយណាអ៊ំណា ឈប់ទៅក្មួយណាចាប់ពីថ្ងៃហ្នឹងទៅ បាទខ្ញុំលេងលូកលាន់គេហើយមិនខ្ញុំច្រឡាញ់ខ្ញុំចូលសួរដល់ម៉ែដល់ពុកគេចឹងទៅ ហ្នឹងហើយក្មួយល្អណាស់ក្មួយ បាទបើចឹងអរគុណណាស់ក៏សូមកាត់តែបេទោសដល់សំណាក់អស់លោកលោកស្រីលេខលេខតាអង្គមីមីជាពិសេសគឺគណៈអធិបតីនៅទីណាក៏សូមកាត់តែបេទោសបងដែរណា បាទអរគុណបាទបងពាក់មីយកឃើញមិនដែរ សួរចាអត់គ្នា ឃើញថាគាត់សំដែងចង់និយាយថាអត់ភ័យ ចា ហើយស្រស់គ្នាប៉ុន្តែចង់និយាយថានេះអូនសំដែងនៅនេះគាត់ថាបានសមច្រើនអូនបានសមប្រហែលថ្ងៃដែរអូន បាទអត់បានសមបានច្រើនបើបុរិចតែជាប់បីនេះ អញ្ចឹងហ៎ បានសមបាន2ដង អូ បាទ ល្អហើយអូននេះល្អបានរៀងបានមុខអីល្អទៅល្មមមកទៅណាគេវាយ កំលោកប្រយ័ត្នក្អួត បាទអត់ទេបាទល្អជាងការវឹកពួកខ្ញុំប្រឡងមិនបានលេងប៉ុណ្្នឹងទេចង់និយាយថាដំបង ចា ញ័រហ្មងហើយសំឃើញកាលនោះគណៈកម្មការដូចថាពិធីករដូចកាលនោះខ្ញុំប្រឡងតោះហើយមុខតោមនុស្សយើងឃើញណាក៏ចង់រាប់អាន ចា ពួកគាត់ចង់ ចាំមាននរឯងធ្លាប់ឃើញសัตว์ចង់រាប់អាននរឯង អរគុណបាទហើយសង្ឃឹមថានឹងបានជោគជ័យបាទខំប្រឹងតស៊ូបន្តទៀតអូនណាបាទ បាទសូមអរគុណ អរគុណសម្រាប់អ្នកទាំងអស់គ្នាជូនពរកុំអាចទៅអូន ចៃ10រៀលហ៎ គណៈកម្មការអត់ទាន់និយាយបង ខ្ញុំបានតែជាប់ហើយ ទៅខ្ញុំបាន ខ្ញុំ ជាប់ ឃើញហើយមកវិញហើយជាប់ចាបងប្អូនមិនដឹងជាបងអូនឬបងហើយពីព្រោះលៀបមុខចឹងទៅឃើញតែអាក្រក់ទាំងអស់ចាគាត់ថាចង់និយាយពីពិភពសិល្បៈគឺបងអូនបងក្នុងពិភពសិល្បៈចាខ្ញុំឃើញថា4នាក់លេងសងតង់គ្នាបានល្អប៉ារ៉ូលគឺលេងចេះស្ដាប់គ្នាល្អសង្ស័យនៅខាងក្រៅធ្លាប់លេងជាមួយគ្នាឯងមែនទេហើយប៉ារ៉ូលដែលបងស្ដាប់មិញព្រោះបងក៏ជាតារាកំ pl ែងយូរហើយបងដឹងថាបងអូនបានសមច្រើនហើយរឿងនេះគឺរឿងរបស់លោកក្រឹមជាមួយនឹងនាយកុយរឿងគេហៅថារឿងក្មេងពីលខ្ញុំសរសើរគាត់2នាក់គឺគាត់លេងសងតង់គ្នាល្អចំពោះបងអូន2នាក់បងអូនស្គរមួយដែលប្រដូចទៅតារាចម្រៀងទាំងអស់ហ្នឹងណាគឺបងមើលទៅអូនគឺអត់ដូចគេទាំងអស់គឺអូនដូចយ៉ាងណាឯងដូចវ៉ាងដឺដែលស្លាប់ចាដូចវ៉ាងដឺអត់ប្រដូចទៅវ៉ាងដឺចាអត់ទេសរសើរប្រុសបងសរសើរប៉ុន្តែចំពោះចំណុចបងអូនស្រីតួកមុំអត់អាចធ្វើកធិងកធាំងបានទេអូនគឺសំខាន់អត្តចរិតរបស់យើងគឺក៏ប្លែកមែនប៉ុន្តែយើងមានការអៀនខ្មាស់ពីព្រោះយើងជាស្រីកមុំសម្ដីរបស់ប្អូនចេញទៅគឺមិនមែនសម្ដីកមុំទេគឺសម្ដីតួម៉ែមិញសម្ដីប្អូនគឺហើយនឹងកាយវិការរបស់ប្អូនគឺតួម៉ែអញ្ចឹងបើប្អូនចង់សម្ដែងជាតួអង្គមួយណាតួម៉ែឬក៏តួកូនកមុំប្អូនត្រូវគេថាក្រេបជញ្ជក់មើលរឿងរបស់គេថាតួកមុំអត្តចរិតមិនបាច់មើលរឿងរបស់គេក៏បានដែរប្អូនដឹងថាកមុំនៅក្នុងភូមិអត្តចរិតរបស់គេយ៉ាងម៉េចអត់អាចកធិងកធាំងអត់អាចចែកចាចអីបានទេបើប្អូនចង់កំ pl ែងអត្តចរិតអូននៅគេហៅថាជាស្រីកមុំតែពាក្យសម្ដីបោះទៅគេហៅថាកំ pl ែងបានអត្តចរិតរបស់ប្អូនមិញគឺប្អូនកែបន្តិចប្អូនអត្តចរិតមិញគឺអត្តចរិតតួម៉ែអូនណាសម្ដីក៏តួម៉ែអញ្ចឹងបើប្អូនធ្វើជាអត្តចរិតស្រីកមុំប្អូនត្រូវសភាពចរិយារំទុំជាងនេះបន្តិចគាត់ណាសម្ដីប្អូនកំ pl ែងបោះទៅចោះហើយមួយទៀតដងកំ pl ែងមិនមែនគេសោចដោយសារស្រែកវ៉ៃបាក់យកបាត់ទេ no អត់ស្រែកបានទេអូនវាមានអាកលៈស្រែកវាមានអាកន្លែងដែលសោចគឺអត់ស្រែកបានទេតែស្រែកគឺគេស្ដាប់យើងអត់បានអញ្ចឹងពេលដែលកលៈសោចគឺទម្លាក់សម្លេងបានគេសោចអរគុណច្រើនចាបើសិនជាជាប់នៅក្នុងវគ្គនេះហើយចាមិនដឹងថាជាប់ឬក៏មិនជាប់ទេប៉ុន្តែបើសិនជាជាប់ប្អូនត្រូវតែគេថាជំនុំគ្នាហាត់រៀនចាដើម្បីទទួលយកនៅបទពិសោធន៍បន្ថែមទៀតជ្រើសរើសយកនៅរឿងណាដែលប្លែកហើយថ្មីសើចសប្បាយចឹងធ្វើឲ្យបងប្អូនយើងអ្នកមើលនៅទីនេះនឹងទស្សនានៅតាមគេឋានសប្បាយចាដូចថ្ងៃនេះឬក៏ល្អជាងថ្ងៃនេះក៏ថាបានដែរសូមជូនពរឲ្យបងប្អូនមានសំណាងល្អអរគុណអរគុណអ្នកទាំងអស់គ្នាសូមសម្រាប់សិនណាសំណាងល្អទាំងអស់គ្នា បាទអរគុណបាទយើងសូមបង្ហាញជូននៅតែជនទី2មានឈ្មោះថាយឿនវណ្ដាសូមអញ្ជើញទស្សនា